វ៉ាវ ដំបូងគេខេត្តបាត់ដំបងជ្រើសរើសអតីតសិល្បករ កវីនិពន្ធ អ្នកចម្រៀងជំនាន់ដើម មានដើមកំណើតនៅខេត្តបាត់ដំបងដាក់នៅក្នុងសួនសិល្បៈ។ លោក សុខ លូន អភិបាលខេត្តបាត់ដំបងបានឲ្យដឹងថា បាត់ដំបងជាខេត្តនៃសិល្បៈវប្បធម៌ដ៏សម្បូរបែប ហើយមាននៅពេលខាងមុខឆាប់ៗ សួនច្បារមួយនឹងមានលេចរូបឡើង។ បើតាមលោកអភិបាលខេត្ត ក្រុមការងារបានជ្រើសរើសអតីតសិល្បករ កវីនិពន្ធ អ្នកចម្រៀងជំនាន់ដើមដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញ ហើយនឹងមានដើមកំណើតនៅខេត្តបាត់ដំបងដាក់នៅក្នុងសួននេះ។ គួរបញ្ជាក់ថា ក្រុមការងារបានសម្រេចដាក់សំណាក់លោកតាស៊ីសាមុតមួយ ទោះបីលោកមិនមានដើមកំណើតនៅក្នុងខេត្តបាត់ដំបងក្តី តែលោកបានច្រៀងចម្រៀងពីបាត់ដំបងយ៉ាងច្រើន ដែលរួមចំណែកច្រើនក្នុងភាពល្បីល្បាញរបស់ខេត្តបាត់ដំបង។